តាអ្វីទៅគឺជាជំងឺទឹកដក់ក្នុងភ្នែកតាមានមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យកើតមានជំងឺទឹកដក់ក្នុងភ្នែកតាធ្វើយ៉ាងណាទើបដឹងថាមានជំងឺទឹកដក់ក្នុងភ្នែកហើយត្រូវព្យាបាលដោយរបៀបណាតាជំងឺទឹកដក់ក្នុងភ្នែកមានរោគសញ្ញាអាការៈផលរំខានក៏ដូចជាគ្រោះថ្នាក់អ្វីខ្លះដែលប៉ះពាល់ដល់សេចក្តីសុខនិងការរស់នៅប្រចាំថ្ងៃរបស់យើងទាំងអស់គ្នាជំងឺទឹកដក់ក្នុងភ្នែកគឺជាជំងឺភ្នែកមួយប្រភេទដែលមានលក្ខណៈធ្ងន់ធ្ងរជាងគេបំផុតនៅក្នុងចំណោមជំងឺភ្នែកទាំងអស់ជំងឺទឹកដក់ក្នុងភ្នែកគឺជាការខូចនៅសរសៃចក្ខុវិញ្ញាណដែលបណ្ដាលមកពីសម្ពាធក្នុងភ្នែកឡើងខ្ពស់ខុសពីធម្មតាធ្វើឲ្យការមើលឃើញលួចបាត់បន្តិចម្ដងបន្តិចម្ដងប្រសិនបើយើងមិនបានទប់ស្កាត់ឬព្យាបាលឲ្យបានទាន់ពេលវេលានោះវានឹងអាចឲ្យយើងបាត់បង់នូវការមើលឃើញទាំងស្រុងឬពិការភ្នែកតែម្ដងមូលហេតុដែលបណ្ដាលឲ្យកើតមានជំងឺទឹកដក់ក្នុងភ្នែកនោះគឺដោយសារ1បណ្ដាលមកពីភ្នែកកើតមានជំងឺភ្នែកឡើងបាយដោយមិនបានព្យាបាលរយៈពេលយូរ2បណ្ដាលមកពីកត្តាដំណក់ពូជ3បណ្ដាលមកពីអ្នកដែលកើតមានជំងឺទឹកនោមផ្អែមឬលើសឈាមតាមរ៉ៃ4បណ្ដាលមកពីការប្រើប្រាស់ថ្នាំពេទ្យរយៈពេលយូរ5បណ្ដាលមកពីភ្នែកមានរបួសឬភ្នែកធ្លាប់ទទួលរងនៅការប៉ះទង្គិចនិង6បណ្ដាលមកពីការបង្ហូរសារធាតុរាវនៅក្នុងភ្នែកមានលក្ខណៈយឺតយ៉ាវរោគសញ្ញានៃជំងឺទឹកដក់ក្នុងភ្នែកមានដូចជា1ភ្នែកឡើងបាយ2ឈឺភ្នែកឬវិលមុខពេលសម្លឹងយូរ3ឧស្សាហ៍ឈឺក្បាលនៅពេលព្រឹក4មានអាការៈចង្អួតនិងចង្អោ5ការមើលឃើញមានលក្ខណៈថយចុះតាមរយៈចម្ងាយ6ភ្នែកឡើងពណ៌ក្រហម7ភ្នែកស្រវាំងឆាប់ចុករោយគ្រាប់ភ្នែកជាងធម្មតានិង8ការមើលឃើញមានលក្ខណៈលួចបាត់បន្តិចម្ដងបន្តិចម្ដងពោលគឺមើលឃើញតែចំណុចដែលសម្លឹងចំចំណែកជុំវិញមិនអាចមើលឃើញឡើយប្រសិនបើលោកយាយលោកតាអ៊ំពូមីងនិងបងប្អូនទាំងអស់មានបញ្ហាជំងឺទឹកដក់ក្នុងភ្នែកសូមកុំស្ទាក់ស្ទើរនិងបងអង្គយូរឡើយព្រោះវាជាហេតុនាំឲ្យយើងហួសពេលសូមប្រញាប់ទំនាក់ទំនងមកនាងខ្ញុំជាបន្ទាន់នាងខ្ញុំមានឱសថដ៏ល្អសម្រាប់ជួយដោះស្រាយបញ្ហាជំងឺទឹកដក់ក្នុងភ្នែកនេះបានដោយពុំចាំបាច់ធ្វើការបកឬវះកាត់ឡើយគ្មានការឈឺចាប់គ្មានការបារម្ភភ័យខ្លាចព្រមទាំងគ្មានគ្រោះថ្នាក់ជាពិសេសនឹងទទួលបាននូវទំនុកចិត្តប្រកបដោយគុណភាពប្រសិទ្ធភាពស្ថិរភាពនិងធានានូវសុវត្ថិភាព 100% អសត់នេះត្រូវបានផលិតឡើងដោយរោងចក្រសហគ្រាសថៃនិងជប៉ុនផលិតតាមស្តង់ដាររបស់ប្រទេសជប៉ុនវត្ថុធាតុដើមជាច្រើនមុខដែលបាននាំចូលមកពីប្រទេសស្វីសឺឡែនដែលគ្មានសារធាតុគីមីប៉ះពាល់ដល់សុខភាពឡើយព្រមទាំងមានការទទួលស្គាល់ដោយក្រសួងសុខាភិបាលនៃប្រទេសណាចក្រកម្ពុជាយើងផងដែរសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងមកនាងខ្ញុំតាមរយៈលេខទូរស័ព្ទដូចខាងក្រោមសូមអរគុណ